បាទសួស្តីជួបគ្នាម្ដងទៀតក្នុងវីដេអូនេះយើងរៀនអំពីការដាក់ពន្លឺនៅក្នុងអ៊ីនតេរៀយើងប្រើប្រាស់ពន្លឺព្រះអាទិត្យបូកជាមួយនឹងរិចតង់ឡៃអញ្ចឹងការ render របស់យើងនេះ focus ទៅលើពន្លឺព្រះអាទិត្យដែលវាចូលមកខាងក្នុងជាជាងពន្លឺដែលយើងប្រើពន្លឺដំឡៃពន្លឺពីដានេះក៏ពន្លឺអីបន្ថែមអញ្ចឹងយើងប្រើពន្លឺព្រះអាទិត្យយើងប្រើ rectangle line មួយដើម្បីនាំពន្លឺព្រះអាទិត្យនឹងចូលមកក្នុងវាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមយើង check មើល model យើងសិនយើងគួរតែរៀបចំ layer ឲ្យវាដំបូងសិនមុននឹងចាប់ផ្ដើម render ហ្នឹងហើយអញ្ចឹងយើងអាចរៀបចំ plong 2D នេះបោះយើងមួយមកដាក់ចូល layer តែមួយមកអញ្ចឹងដូចបងខ្ញុំរៀបមកពីធម្មតាយើង import ពី AutoCAD មក layer វាមកតាម layer AutoCAD ហ៎អញ្ចឹងយើងលុបចោលអស់ទៅយើង set layer មួយដាក់ layer 2D ឯក៏ layer layout អញ្ចឹងមកហ្នឹងហើយមកទៅដល់ពេលហើយយើងបិទចោលសិនពីយើង render នេះយើងទុកវាគូហើយយើងបិទចោលទៅហ្នឹងហើយញ៉ាក់របស់យើងនេះមានប៉ុណ្្នេះហើយមកទៅយើងរៀបចំ layer object តាក់ទងជាមួយនឹង symbol មួយចំនួនដូចជាដាក់ផ្កាអានេះកន្លែងនេះគឺគ្រឿងទេសរបស់យើងតាក់ទងមានផ្លែឈើមានអីស្អានេះ kitchen អញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចខ្ញុំមាន layer equipment របស់ខ្ញុំបិទ layer equipment មួយទៅអញ្ចឹងវាឆ្លាតអញ្ចឹងនេះយើងអាចដាក់ចូលបានដែរហើយ select ហ្នឹងហើយយើងដាក់ចូល layer របស់យើងមកហ្នឹងហើយ layer equipment យើងដាក់ layer ហ្នឹងដើម្បីឲ្យយើងពេលយើង test render test ពន្លឺទៅអីវាដើរលឿនចាំទៅពេលយើង test material ចាំយើងបើក equipment បើក symbol មួយមួយមកវិញចាំយើង test material ហ្នឹងហើយយើងដំបងតាក់ទងមើលការចាប់សិនរបស់យើងដែលសាបន្ទប់នឹងតូចបើយើងចាប់យើងប្រើឆោយើងចាប់រៀងបបាក់មើលតិចហើយឲ្យកំពុងមកបើកផ្នែកមនុស្សហើយយើងចាប់មើលយើងឃើញទល់មុខហើយយើងអាចសរេបានហើយយើងប្រើអានេះ feel of you សរសសកាត់អសរសតស៊ូមមើលយើងហ្នឹងហើយចុចមកវាលុត feel of you នេះឃើញហ៎យើងនិយាយធម្មតា feel of you របស់យើងគឺ35តែយើងមើលទៅពិបាកមើលយើងមើលអត់ឃើញទេអញ្ចឹងណាវាជាប់ពេកអញ្ចឹងគេអាចយក field of view នឹងឲ្យធំដើម្បីមើលបានអាចយកដល់ថា60ចុះ60យើងឃើញប៉ុណ្ណេះតែ model របស់យើងហ្នឹងអាចថានឹងហៀង zoom ខ្លាំងអីយ៉ាងណាពេលណាបន្ទប់យើងតូចពេកវានឹង zoom ខ្លាំងដូចតុកនេះយើងឃើញមិនប៉ុណ្ណេះយ៉ាងណាអញ្ចឹងយើងមាន mesh តូចទៀតគេហៅថា per section ហៅ mesh line ហ្នឹងហើយយើងដាក់ field view មក35វិញអញ្ចឹងក្នុងវីដេអូហ្នឹងយើងនឹងចេះពីរបៀបចាប់ view តូចតូចដោយប្រើ section ហើយយើងនឹងប្រើពន្លឺព្រះអាទិត្យចូលមកខាងក្នុងជាមួយនឹង rectangle line របស់យើងគេហៅ portal line ហើយយើងហាយអស់មកនេះមានពីដានមួយដែរអូខេអញ្ចឹងណាហ្នឹងហើយយើងដាក់ section ចូលមួយជួប section មកយើងដាក់ពីលើហ្នឹងមកហ្នឹងហើយហើយបើកាត់ឈ្មោះ section របស់យើងយើងអាចបើក section បានដាក់ kitchen ចុះដាក់ឈ្មោះក៏បានបាច់ដាក់ក៏បានយករបស់គេមកប្រើបានតែយើងទៅចំណាំមុនឯងអូខេមកហ្នឹងហើយយើងនៅបាន section មួយហើយយើង section របស់យើងកាត់នៅផ្ទៃប៉ុណ្នេះយើង select មកយើង move មកកាត់អញ្ចឹងផុតមកអូខេឥឡូវផុតតែប៉ុណ្នេះហ្នឹងហើយយើង section របស់យើងពេលដាក់យ៉ាងមកវាយើងឃើញពីហើយដូចថា section របស់យើងបើក
ឥឡូវបើយើង high section ហ្នឹងយើងបើក high ចាំអានេះតើត្រង់ជាមួយនឹងផ្ទៃនេះនេះពេលយើងបិទអាបិទយើងបិទយើង high display section ហ្នឹងចេញបើយើងបើមកយើងឃើញរៀងវាភាអាស្រ័យមាន stop layer ហ្នឹងមួយ stop ទៀតយើងបិទស្មាត់ស្រួលមើលអូខេហ្នឹងហើយអូអានេះយើងនៅឃើញចុះនេះឃើញ cotton របស់យើងអានេះនេះខ្លួន line កាត់ដល់តន់អស់មើលទៅយើងបើកសិនមកយើងកាត់តែអស់នេះយើងឃើញ line ឃើញទួយវាហ៎កាត់អស់មកអូខេឥឡូវលែងឃើញហើយបាត់អស់ហើយយើង section របស់យើងកាត់ផត់ខ្លាញ់ខាងដូនរបស់យើងហើយហ្នឹងហើយយើងនឹងចូល video ហ្នឹងមកក្នុងការចាប់ video ហ៎យើងមិនចាំបាច់ថាត្រូវតែកំណត់ថាកម្ពស់ភ្នែកនៅកម្ពស់1ម៉ែត្រ7រហូតអីយ៉ាងនេះនេះក៏មិនថាគាត់ថាត្រូវចុចលឿននេះហើយយើងមកសកតបែរពេលដែលយើងអាចចាប់វីដេអូបានប៉ុណ្ណឹងយើងអាចសេរីបានប៉ុណ្ណឹងបានដូចជាក់ស្ដែងខ្ញុំចាប់នេះខ្ញុំគាត់ថាសេរីប៉ុណ្ណឹងមកហើយសេរីសិនហើយយើងមកសំអញ្ចឹងហើយខ្ញុំអាចឈរលើភ្នែកនេះហើយខ្ញុំអាចសេរីមើលទៅខាងណាអញ្ចឹងខ្ញុំមកកម្ពស់វាបើខ្ញុំមកកម្ពស់1ម៉ែត្រ7វាហួសតុកពេកអញ្ចឹងណាហ្នឹងហើយហើយបើយើងយើងមើលផ្ទៀងក៏ខំពេកហើយខ្ញុំអាចសេរីវាដាក់តែ1ម៉ែត្រ2ទេទៅហើយទីនេះកំពស់ផែតុកហើយក៏មកវាមើលទៅឃើញផ្ទៀងពេកហ្នឹងហើយអញ្ចឹងយើងចាប់បានប៉ុណ្ណឹងហើយយើងគួរតែធ្វើរបៀបមួយទៀតគឺយើងបើក save frame ដើម្បីយើងដឹងថាសិនរបស់យើងចាប់ទៅ render ទំហំប៉ុណ្ណាអូខេឥឡូវយើងបើក save frame មកយើងចូល asset editor ចូល setting របស់យើងមកហើយយើងបើក render output របស់យើងយើងបើក save frame អូខេនេះយើងបើកមកថា scene របស់យើង render មកចាប់បាក់ចាប់បានយូរប៉ុណ្នេះអញ្ចឹងណាយើងអាចសេរី aspect ratio បានសាក់របស់ខ្ញុំនោះវារៀង4ជ្រុងដែរអញ្ចឹងខ្ញុំបាច់ចាំដកវានេះ HD 16:9ហើយយើងយក5:4វិញនេះចាប់ប៉ុណ្នេះ save frame ណាខ្ញុំបើសុំខ្ញុំហុញវាវាវាឡើង55ហ្នឹងនេះ35ប៉ុណ្នេះខ្ញុំទាញទៅខ្លួនបន្តិចឲ្យឃើញធំបន្តិចហ្នឹងហើយយកប៉ុណ្ណឹងចុះឲ្យភ្នែករបស់ខ្ញុំអាចយកវាតាមម៉ាក់ទីឡើងវិញខ្ញុំគួរតែបើក save frame មុននឹងសេរីកាមេរ៉ាមកខ្ញុំសេរីកាមេរ៉ាហើយបើខ្ញុំបើក save frame ខ្ញុំវារៀងរៀងបន្តិចហើយខ្ញុំគួរតែបើក save frame ហើយអូខេយើងចាប់មកថាយើងចាប់ប៉ុណ្នេះចុះហ្នឹងហើយសេរីបានយ៉ាងមកហើយយើងប្រើនេះមកណា two point perspective មកពេលយើងចូលក្នុងកាមេរ៉ាចូលពាក្យ two point យើងคลิกមកឃើញយ៉ាងហើយយើងអាចទាញប្រវល់ឆ្វេងស្ដាំហើយយើងចាប់ two point ដើម្បីឲ្យ line របស់យើងនេះវាស្របនឹង save frame ពេលវាស្របនឹង save frame គឺវាត្រូវហើយវាត្រូវលក្ខណៈ speed for two point perspective របស់យើងយើង render ខ្លួនយើង render យកយ៉ាងណាហ្នឹងហើយហ្នឹងអូខេឥឡូវយើងបានប៉ុណ្ណឹងហើយយើងចូល view add scene mode animation add scene mode អូខេ create new style មកហ្នឹងហើយឥឡូវតំណការរបស់យើងយើងបាន scene មួយហើយយើងអាច rename មកយើងគួរតែ rename ទៅយើងអាចដាក់ឈ្មោះតាមយើងចង់បានយើងដាក់ pixel 1ចុះអូខេហ្នឹងហើយយើងដបងប៉ុណ្ណឹងហើយយើងតំណការបន្ទាប់គឺយើងបើ override material ចូលមកក្នុង
setting របស់យើងយើងបើ override material override battery ហ្នឹងគឺយើងចង់បានថាយើង object របស់យើងមាន material មួយមួយយើង override លើវាទៅយើងដាក់តែពណ៌មួយឯងអញ្ចឹង render របស់យើងគឺវាលឿនជាងមុនអូខេអាហ្នឹងយើងប្រើដើម្បីតែបើលឺហ្នឹងហើយអញ្ចឹងយើងចូលមកក្នុង scene របស់យើងមានប៉ុណ្ណេះដំណាក់កាលដំបូងដែលយើងត្រូវធ្វើគឺយើង check លើ material ចောက်ចុចលើនេះមកចុចលើកញ្ចក់ហើយយើងមក check មើល material កញ្ចក់យើងត្រូវដំបូងយើង set កញ្ចក់ឲ្យហើយសិន diffuse របស់យើងយកខ្មៅ reflection refraction ហើយទៅចំណុចសំខាន់ចុងក្រោយគឺអំឡែងនេះ can be overridden នេះដោយសារខ្ញុំជ្រាប់ render ហើយម្ដងអញ្ចឹងណាអញ្ចឹងវាដោះគ្លីសឲ្យអញ្ចឹងយើងចូលមកយើងត្រូវដោះ material កញ្ចក់មួយព្រោះកញ្ចក់ពលឺឆ្លងកាត់មួយទៀតតកតងជាមួយនឹង curtain ក៏យើងត្រូវដោះដែរ curtain ដែលឲ្យពលឺឆ្លងកាត់ហ្នឹង curtain ស្មៅណា curtain របស់យើងមាន2មានណា curtain កណាត់ set កណាត់វាបិទចិត្តនិងមួយទៀត set កណាត់វាស្មៅនេះយើងត្រូវដោះពីនឹងអញ្ចឹង can be overridden នឹងដោះចេញមកអូខេហ្នឹងហើយអញ្ចឹងតើតើនឹងកន្លែងហ្នឹងយើងអូខេមួយហើយយើងចាប់ផ្ដើមតេស render របស់យើងអញ្ចឹងតេស render យើងចូល setting របស់យើងមកយើងបាក់ progressive ទៅដើម្បីឲ្យលឿនយើងដាក់ select output នេះ800អូខេអញ្ចឹងនៅ quality medium ហើយយើង renderអូខេចូលមកតបងយើងឃើញតកតងជាមួយនឹង shadow របស់យើង shadow របស់យើងនេះគឺទៅខាងនេះយើងប្រាថ្នារបស់យើងនេះគឺនៅខាងនេះហើយនេះខាងស្ដាំដៃបើយើងវាមើលទៅលើទៅលើអាគីអានេះខ្ញុំឡប់ខ្ញុំអាចឡប់នេះឡប់ឡប់សិនហ្នឹងដល់ឡប់ហ្នឹងហើយអញ្ចឹងយើងមើលមិញមកនេះ shadow យើងមកខាងនេះយើងមកន័យថាផែនទឹករបស់យើងនៅខាងនេះអញ្ចឹងអ្វីដែលយើងត្រូវឆែកមើលគឺយើងឆែកធ្វើម៉េចឲ្យផែនទឹករបស់យើងចូលទៅខាងនេះមកវិញព្រោះយើងចង់យកពន្លឺចូលតាមកញ្ចក់របស់យើងឲ្យមើលទៅឃើញថាពន្លឺធម្មជាតិវាចូលមកយ៉ាងម៉េចតាមនេះខាងនេះមិនអាចចូលយកស្អីគេវាសារតែយើងជាសាច់អញ្ចឹងអ្វីដែលយើង render ឃើញពន្លឺចូលមកមកយើងប្រើ section មិញទៀតយើងនឹងបិទពលឺនឹងមកចូលឥឡូវយើងរកមជ្ឈបាយធ្វើម៉េចដើម្បីឲ្យពលឺចូលតនេះមកវិញអញ្ចឹងយើងអាចមកមើលហើយដូចយើងអាចធ្វើបានយើងអាចបាប់ shadow តេះហ្នឹងហើយឥឡូវខ្ញុំហាយកថានេះចោលសិនយើងបាប់ shadowនេះឈើឃើញ shadow មកខាងនេះហ្នឹងហើយយើងអាចអស់មកអានេះនៅម៉ោងប្រហែលនេះហ្នឹងអានេះនៅពេលថ្ងៃយើងណាបើយើងអាចមើលហ្នឹងក៏បានយើងអាចមើលតាមនេះក៏បានដែរបាក់ shadow មួយបាក់ shadow មួយទៀត shadow អូខេហ្នឹងហើយយើងមើលនៅក្នុងនេះមកយើងឃើញម៉ោងហ្នឹងឃើញម៉ោង
មួយកាលាជាយកអាចបើយកដាក់មកខាងនេះវិញដាក់វាផ្ទុយវិញណាបងប្អូនជាញឹកអស់ហើយឃើញឆាតដូចយ៉ាងទៅណាអូខេញ៉ឹងបានន័យថាយើងសេរីតានឹងអត់ដាល់ទេឆាតដូចរបស់យើងអញ្ចឹងយើងអាចមានវិធីសាស្ត្រមួយទៀតគឺយើងប្រើ plug in ជំនួយ plug in របស់យើងឈ្មោះ Solana Polar Solana មានទេឥឡូវខ្ញុំ download មកSolano plug in ជុំទៅណាបាទឯងសូឡាចូលឡានរបស់យើងអូខេឥឡូវយើងដល់លោកហើយយើងទៅឡើងចូល window extension manager install ញ៉ឹងអូហ្វារបស់យើងនេះចូលឡានគេចេញមកហើយនេះហើយហ្នឹងហើយយើងចូល send របស់យើងវិញយើងហៅចាស់ហ្នឹងគេយើងបើក shadow មកដើម្បីស្រួលយើងមើលថាមានណាយ៉ាងដើម្បីស្រួលក្នុងការសេរីវាមាន texture យ៉ាងធ្ងន់ណាស់យ៉ាងយើងបើក style មួយទៀតចូលមកវិ style យើងបើក control នេះ monochrome បើយើងបើក monochrome មកតែយើង override លើ texture នឹងដែរអូខេនេះបើកមកហើយយ៉ាង model របស់យើងក៏ស្អាតដែរពេលយើងចុចលើ monochrome តែបើយើងបើក texture គឺធ្ងន់ណាស់អូខេហើយយើងបើក shadow របស់យើងមកគេទៅខាងនេះឥឡូវយើង set noយើងដោតទៅដែរអូខេហើយនៅទៅកណ្ដាលយ៉ាងណាយើងប្រមខាងនេះវិញមិនដែរឃើញទេអញ្ចឹងកែទឹករបស់យើងមកប្រខាងនោះវិញអញ្ចឹង shadow របស់យើងចេញមកចំនេះអូខេឥឡូវយើង set ប៉ុណ្ណឹងហើយហ្នឹងហើយអញ្ចឹងយើងអញហើយអស់មកវិញអញហើយអស់ហើយយើង set យើង update scene របស់យើងអញ្ចឹងពេល update តតងជាមួយនឹង channel នេះយើងហាយបិទយើងបិទវិញទៅណាកុំឲ្យមកដែរយើងធ្ងន់អូខេ update
decent okay ឥឡូវយើង render សម្បីទៀតអានេះខ្ញុំប្រើ interactive ចុះឲ្យចាប់ឃើញចាប់ឃើញយ៉ាងណាហ្នឹងហើយខ្ញុំបាក់ទំនៀមលៀមមកនេះឲ្យយើងលឿនបន្តិចអូខេខ្ញុំសាក់ interactive នេះ shadow ចូលតាមនេះមកវិញហ៎នឹងតើតើមើលកញ្ចក់ដែលយើង set ហើយកញ្ចក់និង curtain ពេលដែលយើងធ្លាក់យើងស្រីហើយគឺវាចូលមកយ៉ាងគ្នាហ្នឹងហើយតើតើមកជាមួយនឹង section មិញចូលក្នុងជាអមទីមក section plan នេះហ្នឹងហើយពេលដែលយើង render មិញឃើញបលឺចូលមកនេះមកពី effect line នេះអញ្ចឹងយើងដោះ effect line ចេញមកអញ្ចឹងបលឺលេងមកតាមខាងនេះហើយឃើញទេពេលយើងដោះចេញគឺវាលងិតជាងមិញបើយើងបើអានេះគឺសាមានបលឺវាចូលតាមគេនេះមកដែរវាសាយមកអញ្ចឹងយើងអត់ទេយើងដោះចេញដោះមកអឺមកឲ្យបលឺដែរវាកាត់ session របស់យើងអូខេហ្នឹងហើយអញ្ចឹងពេលដែលយើងដាក់មកដបងយេះទីមួយដែលយើងត្រូវធ្វើគឺកាមេរ៉ាយើងចូលមកក្នុងកាមេរ៉ាមកហើយយើងតើតើមក exposure នេះទីតាំងដែលយើងស្រែបលឺតាមកាមេរ៉ាមានទីតាំងពីរយើងអាចស្រែនៅក្នុងនេះក៏បានយើងអាចស្រែនៅក្នុងនេះក៏បានដូចខាង advanced camera parameter នេះបើយើងទៅមើលមាននៅក្នុងកាមេរ៉ារបស់យើងកាមេរ៉ាយើងមាន ISO គេហៅថា film sensitivity aperture shutter speed អីហ្នឹងហ្នឹងហើយបើយើងចេះអានេះយើងស្រែនេះមកបើយើងអត់ទៅច្បាស់មួយវាទេយើង focus តែលើនេះមួយក៏បានដែរ exposure value នេះយើងជាធម្មតានៅក្នុង scene inventory វាអាចទៅ6ណាបើយើងអស់ទៅដឹងហើយបើយើងអស់កាន់តែធំយើងអស់កាន់តែតូចគឺវាភ្លឺកាន់តែធំគឺវាល្ងាត់យ៉ាងណាហ្នឹងហើយអ៊ីនធរៀយើងអាចយកក្នុង6ឬក៏10ទៅ10អីយ៉ាងណាខ្ញុំសេត8ចុះតែវាយ៉ាងមិនដែរចាំមើលសិនគេយើងយកដាក់កាមេរ៉ាប៉ុណ្ណឹងភ្លឺដាក់10ចុះព្រោះវាឲ្យវា over prime ពេកត្រង់នេះហ្នឹងដាក់10ហើយញ៉ាំព្រលើបើយើងហៀងខោណាញ៉ាំបានតែប៉ុណ្្នឹងអត់ຕ້ອງប៉ះប៉ោអីគេអូខេប៉ុណ្្នឹងហើយញ៉ាំយើងមកមើលកន្លែងនេះគឺវាចាំងខ្លាំងអីយ៉ាងណាយើងបើនេះ full color clamping វាយើងបើគេថា over exposure នេះកន្លែងហ្នឹងណា
ហៅថា over exposure ភ្លឺពេកអញ្ចឹងដើម្បីកាត់បន្ថយអាហ្នឹងយើងមានទីតាំងពីរយើងអាចចូលមកក្នុង color mapping នេះមកយើងបន្ថយ highlight burn highlight burn ហ្នឹងគឺកន្លែងហ្នឹងដែលវាឆេះគេយើងហៅថាឆេះឆេះយើងអាហ្នឹងយើងដាក់0ពេក0គឺបាត់អស់ហើយតែវាអត់សិត interesting ណាយើងកុំដាក់ដល់0ដាក់ថា0.5អីចឹងទៅគឺវាកាត់បន្ថយហើយហ្នឹងហើយអាហ្នឹងនៅដំណាក់កាលទី1ដែលយើងសរសេរ highlight burn មកយើងសិលតំណាមដឺโอเคហ្នឹងហើយតាក់ទោមួយពលើយើងមិនបាច់ចាំ render ទេអស់ក៏បានដែរយើង render តែប៉ុណ្្នឹងខ្ញុំមើលអញមើលដឹងហើយលក្ខខណ្ឌខ្ញុំធ្វើ progressive ហ្នឹងហើយ stop សិនខ្ញុំបោះ history មកយើងនឹង copy history ដែរខ្ញុំ enable history មកអូខេអានេះយើងយក check path auto save នេះអាចប្រើបាននេះបានន័យថាទំហំដែលយើងទំហំដែលយើងអនុញ្ញាតឲ្យវា restore history អញ្ចឹងណាបើយើងកំណត់វាប៉ុណ្ណឹងអញ្ចឹងដល់ពេលដែលយើង store ទៅវាពេញដល់ទំហំមេហ្នឹងវានឹងលុបអាចាស់ចាស់អូចាស់ចាស់ចាស់ហើយវា store ថ្មីវិញតែដំបូងយើងត្រូវដាក់ទីតាំងឲ្យវាសិនដាក់នៅក្នុង document ចុះ documentfolder ថ្មីដាក់ sketchup history Okay ខ្ញុំ select folder ហ្នឹងមកយើងលើកកោតពេលដែលយើងបាត់អាហ្នឹងយើងទៅ load នៅក្នុង folder យើងបកកាហ្នឹងមកវានឹងមកវិញហើយយើងokay មកនេះពេលយើង render ហើយយ៉ាងណាយើងចង់ keep history ហ្នឹងយើងដាក់ចុច cell នេះមកគឺវាលុបមកទីតាំងនេះហើយហើយវាអាចប្រាប់យើងបានថាយើងចំណាយពេលមក frame សូមមក sub សង្កឹងមកយ៉ាងណាទំហំ image របស់យើង okay យើងប៉ុណ្ណឹងអានេះយើង render ប៉ុណ្ណឹងហើយយើងពេលដែលយើង render interior យើងត្រូវការ rectangle បីចំណុចដើម្បីឲ្យពលិរបស់យើងវាស្អាតជាងមុនអូខេឥឡូវយើងសាក់ប្រេកតរបស់គ្នាយើងដំបូងយើងចុចប្រេកតឡៃមកអូខេហើយយើងគូពីលើនេះហ្នឹងហើយយើងគូពីលើទីតាំងដែលមានកញ្ចក់ហើយយើងដាក់បញ្ញាពួនចូលក្នុងហ្នឹង scale 1
ហើយយើងនេះមូលនេះចឹងគេនេះ50អីចុះអូខេយើងទីតាំងដែលមានកញ្ចក់គឺយើង copy អាហ្នឹងទៅដាក់ទាំងអស់ឲ្យវាត្រូវគ្នាវាយើងប្រើតែមួយរកកង់នឹងដែលជា portal line ហ្នឹងយើងអាច scale មក scale ឲ្យត្រូវគ្នាញ៉ឹងអួចបើយើងខាងនេះក៏មានដែរញ៉ឹងយើងដាក់ឲ្យគ្រប់អួចបើយើងដែរយើងវាជាប់មកកន្លែងយើងនេះដែរអញ្ចឹងនេះអួចបើយើងញ៉ឹងយើង copy ឲ្យនឹងទៀតមកយើងអាចដាក់វាឆ្នៃមកប្រហែលជា50 100អញ្ចឹងអូខេអញ្ចឹងវាតំមកយើងដាក់ប៉ុណ្្នឹងហើយចូលសិនបើយើងវិញនឹងហើយយើងចូលមកក្នុងបលើបលើរបស់យើងយើងនេះរែង portal line អញ្ចឹងយើងរីណាហ្នឹងមកយើងដាក់ skyline ក៏បានដាក់ portal line ក៏បានខ្ញុំចូលចិត្តប្រើពាក្យ skyline ចំណាំតែជាពលឺដែលខ្ញុំយកចូលជំនួយអញ្ចឹងហ្នឹងហើយ skyline អញ្ចឹងពលឺហ្នឹងពេលយើងចូលមកយើងគ្រិះលើនេះពេលដែលយើងគ្រិះលើហ្នឹង setting តទៅជាមួយនេះគឺវាលេខការទេការប្រើការទេព្រោះវាមិនមែនជាប្រភពពលឺទេវាគាត់តែជំនួយដើម្បីយកពលិព្រះអាទិត្យចូលមកខាងក្នុងអូខេហ្នឹងហើយអញ្ចឹងយើងបានប៉ុណ្ណឹងឥឡូវយើង render សាមីThank you.
ប្រហែលជាវាជាប់អីវារៀនដូចយើងយូរជាងម្ដងហើយឥឡូវប៉ណ្ណេះយើងមើលឃើញណាយើងមើលច្បាស់ហើយយើងស្ទប់ប៉ុណ្ណឹងសិនយើងគាត់តែមើលបលុយយើងអត់ចាំបាច់ឲ្យគាត់ clear ឯងមែនតើនេះយើងប៉ុណ្ណឹងយើងសេលមួយទៀតអូខេនេះបងយើងយកអេឌីត comment បានយើងដាក់ដូចនឹងមកអានេះវាផតឆោឡាយស្គូនេះវាដតផតឆោឡាយយកណូផតឆោឡាយសិលមកខែយើងចូលមកចំណុចទៀតតតងជាមួយនឹងពលឺដែលយើងមើលឃើញបាច់ដាច់នេះវាកាត់ពេកអញ្ចឹងខ្ញុំថាវាចូលមកវាកាត់ពេកអញ្ចឹងដើម្បីធ្វើឲ្យវាបាត់អាហ្នឹងយើងចូលមកក្នុងសាន់ឡៃរបស់យើងក្នុងសាន់ឡៃបើសេលីទ័រមកចូលសាន់ឡៃរបស់យើងតើតើមួយពលឺនេះយើងអាចកែបានតែជាធម្មតាយើងមិនបាច់កុំមិនបាច់កែវាយើងក្នុង sunlight យើងកែតែនេះបានកែតែ size multiplier size នេះគឺតើតើមួយ shadow របស់វាយើងទៅពេលវាចាំងមកឆាក់ទៅមួយ shadow របស់វាហ្នឹងគឺវាដាច់អត់វាដាច់ប៉ាត់ហ្នឹងណាដូច shadow ហ្នឹងចូលមកដាច់ប៉ាត់វាកោវាយើងមាននេះឲ្យយើងដាក់20យើង render មើលនេះឃើញហ្នឹង shadow វាមកវាលេងដាច់ដូចមិញហ្នឹងអាមិញឃើញឡានខ្មៅមកដាច់ប៉ាត់ហ្មងនេះគេហៅ detail detail មិន detail វាចូលមកវាសាយសម្អមែនតើហ្នឹងវាអត់ឃើញមកឡានឆោតដាច់គឺវាយ៉ាងភាគេហៅ detail ហ្នឹងអូខេអញ្ចឹងយើងតទៅជាមួយនឹងពលិរបស់យើងគឺប៉ុណ្ណឹងយើងដាក់sunlight របស់យើងហើយយើងដាក់ photo light មួយយើងសេរ៉េ increase size multiplier របស់យើងហើយរូបភាពរបស់យើងលទ្ធផលចេញមកគឺបានប៉ុណ្ណឹងគឺ ok ចំពោះខ្ញុំប៉ុណ្ណឹងក៏ខ្ញុំ ok ហើយខ្ញុំមកដែរប្រើជ្រើនេះអញ្ចឹងគាត់ទៅយើងអាចសេរ៉េនោះនេះបានយើងចូលមកក្នុង color correction ចូលក្នុង exposure នេះយើងអាចអស់បានយើងអស់មកភ្លឺអពលើបន្ថែម highlighter នេះយើងអាចទាញតម្លាក់ថែមទៀត highlighter បើណាវាភ្លឺឆេះខ្លាំងពេកយើងទាញតម្លាក់មកណាយើងទាញតម្លាក់សឹងអស់ហើយយើងអាចតម្លាក់ពលើហើយយើងតម្លាក់ contrast វាឲ្យវាមើលទៅយើង clear ជាងមុនណាមកបើយើងទាញតម្លាក់ហើយយើងអាចស្រែ contrast អាចស្រែអីទេវាមើលទៅយើងអាចស្រែទៅទៅមក color correction ណាមកតែឆេះខ្លាំងយើងអស់មកវាបន្ថយយ៉ាងណាហើយយើងទៅមួយពលឺអូខេប៉ុណ្ណឹងហើយមួយ interior ពីចឹងយើងប្រើប៉ុណ្ណឹងតែបើកញ្ចក់របស់យើងនឹងទូចទូចអត់មានពលឺចូលទេយើងអាច add rectangle line នៅក្នុងណៃមកដើម្បីបំភ្លឺកន្លែងនេះលម្អិតចឹងណានឹងហើយអូខេយើងទៅមួយប៉ុណ្ណឹងយើងចប់ប៉ុណ្ណឹង